សូមគោរពជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទចឹងយើងទៅទេសនាជាមួយនឹងអត្ថប្រយោជន៍ជាមួយនឹងសុខភាពប្រចាំថ្ងៃរបស់បងប្អូនពុកម៉ែបងប្អូនមកបារីរីកំសាន្តទាំងអស់គ្នាបាទហូបផ្លែមានល្អដល់សុខភាពបាទរបស់យើងបាទ4យ៉ាងសំខាន់សំខាន់បាទចង់ដឹងថាតើអត្ថប្រយោជន៍ជាមួយនឹងផ្លែមានតើវាមានអត្ថប្រយោជន៍បាទជួយដល់សារពាង្គកាយឲ្យខ្លះបរិរីទេសនាដូចតទៅជាការពិតណាស់ផ្លែមានងាយរោគមានតម្លៃធូរថ្លៃងាយពិសាអ្នកដឹងទេថាផ្លែមានជាផ្លែឈើផ្ដល់ធម្មពលដ៏ល្អបាទទោះបីជាវាមានរសជាតិផ្អែមបាទគឺផ្អែមលើផ្លែឈើដទៃទៀតមិនប៉ះពាល់ទៅដល់កម្រិតជាតិស្ករក្នុងឈាមយើងឡើយអាចពិសេសផ្លែមានសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើនប្រភេទដែលខ្លួនប្រានយើងត្រូវការមិនអាចខ្វះបានផងដែរខាងក្រោមជាអត្ថប្រយោជន៍សុខភាពទាំង4យ៉ាងទទួលបានមកពីការហូបផ្លែមានបាទចឹងអត្ថប្រយោជន៍របស់ផ្លែមានបាទទី1ល្អសម្រាប់ឆ្អឹងសារធាតុពិសេសនៃផ្លែមានអាចមានឥទ្ធិពលជាវិជ្ជមានទៅលើដំណើរនៃការផលិតកោសិកាឆ្អឹងថ្មីដោយវាបានភ្ញោចចំពោះមេកានិចមួយប្រភេទដែលធ្វើឲ្យលីកាលឹងបាទសំទោសបាទលីកាឆ្អឹងចាប់ផ្ដើមធ្វើការផលិតកោសិកាឆ្អឹងបន្ថែមទៀតដូច្នេះចង់បានការលូតលាស់ភាពរឹងមាំនៃឆ្អឹងមានត្រឹមតែកាល់ស្យូមនឹងវីតាមីនគឺមិនគ្រប់គ្រាន់ឡើយចាំបាច់ត្រូវតែមានការភ្ញោចដើម្បីឲ្យកោសិកាឆ្អឹងត្រូវបានផលិតជាពិសេសផ្លែមានល្អយ៉ាងខ្លាំងសម្រាប់ស្ត្រីអស់រដូវឬមនុស្សចាស់ដែលច្រើនប្រឈមមុខនឹងបញ្ហាពុកឆ្អឹងបើចង់ថាប្រយោជន៍ល្អមែនទែនបាទបាទទី2ប្រឆាំងនឹងការរលាកបាទរោគការរលាកទាំងឡាយសុទ្ធតែអាចបង្កឲ្យមានជំងឺរ៉ាំរ៉ៃបើគ្មានការព្យាបាលទាន់ពេលវេលាទេនោះទោះបីជាយ៉ាងណាក៏ដោយផ្លែឈើបានចូលរួមចំណែកក្នុងការបង្ការនៃការរលាកជាច្រើនដែរនៅក្នុងផ្លែមៀនគឺជាផ្លែមួយប្រភេទដែលមានផ្ទុកសារធាតុប្រឆាំងនឹងសារធាតុពុលដែលបង្កឲ្យមានការរលាកបាទនៃកោសិកានេះក៏ដោយសារតែឥទ្ធិពលរបស់សារធាតុពិសេសរបស់ផ្លែមៀនដែលអាចភ្ញោចឲ្យប្រូតេអ៊ីនបាទពិសេសម្យ៉ាងនៅក្នុងខ្លួនធ្វើការគ្រប់គ្រងនៃការឆ្លើយតបកោសិកាប្រឆាំងនឹងសារធាតុពុលបង្កមានហានិភ័យដល់សុខភាពទី3ពង្រឹងដំណើរការខួរក្បាលដូចបានរៀបរាប់ខាងលើសារធាតុប្រឆាំងនឹងជាតិពុលទទួលបានពីផ្លែមៀនមិនត្រឹមតែបង្ការការខូចខាតនៃកោសិកាខ្លួនប្រាណឡើងជាផ្សេងទៅទៀតនោះវាថែមទាំងជួយដល់កោសិកាបាទគឺនៅរន្ធនៃខួរក្បាលពីការខូចទាំងឡាយបណ្ដាលមកពីរ៉ាឌីកាល់សេរីបើយោងតាមរបាយការណ៍ពីក្រសួងកសិកម្មនិងគីមីចំណីអាហារមួយបានឲ្យដឹងថាវាជាឱសថធម្មជាតិក្នុងការបង្ការនិងកាត់បន្ថយហានិភ័យនៃជំងឺតាក់ទងនឹងសរសៃប្រសាទដូចជាជំងឺវង្វេងវង្វាន់និងជំងឺភ្លេចភ្លាំងជាដើមទី4ផ្ដល់ធម្មពលក្រៅពីសារធាតុផ្អែមដែលជាប្រភពនៃស្ថានភាពភ្លាមភ្លាមចំបងបំផុតនៃរាងកាយយើងនោះផ្លែមានត្រូវបានគេរកឃើញថាចូលរួមចំណែកក្នុងការកាត់បន្ថយសារធាតុពីចំបងដែលផលិតសម្រាប់ផ្លែមនិងសាច់ដុំហើយសារធាតុទាំងពីរនេះត្រូវបានបង្កើតឡើងរាល់វិនាទីទាំងដើរឈរអង្គុយដែលបណ្ដាលឲ្យមានភាពអស់កម្លាំងបាទចឹងល្អមែនទែនជាមួយនឹងអត្ថប្រយោជន៍របស់ផ្លែមៀនដែលធ្វើឲ្យបាទឪពុកម៉ែបងប្អូនក៏ដូចជាបាទលោកពូលោកមីងគឺគាត់បានយល់ពីអត្ថប្រយោជន៍របស់ផ្លែមៀនដែលផ្លែមៀនពិតជាជួយទៅដល់កោសិកាបាទរបស់យើងបានច្រើនមែនទែនបាទក្នុងការរលាកបាទគឺ
mình thèm thèm pull cái đôi chi mình thua dương mà được chim bà chết con tê và chân như cái chi ca rô cơ nhập đi bị chạm đất bà cứ bà mình chạy bà giảng bà phòng đài bà chân bỏ miên bà ông pi sọc phía phai miên đại miệng thạp giao cho đó sọc phía bốn giáng bà chân xung mình cho trong đi dương từ bà cuốt chứ môi nâng phai chơi môi tiết đại miệng thạp giao đôi chìa phai miên đại tế tế tỏ tư tiết xả đôi tiết ba tháp giáo play là hong chui dương ao được tu ban là tháp giáo cứ buồn giang được kia và ta buồn giang bọc play là hong ta vi miên bà lẽ nạ cả đôi chỉ play miên đại tế ba chân dương từ đây chỉ cầm san sắp tao khi chung mùi nên là tháp giáo được bọc play là hong play là hong chia đầm năm play chứ đầm năm play thu thái nghi được bàn lần được hậu chip xe và nụ phía tràn phùm sơ chìa quay qua lần cho chất hậu phai là hóng phùn màn lời bố phụ kê phùm toàn dô bì xa rạ thị bà xa rạ xung khăn này sọc phiệp từ tù bàn bì phai chơ mùi nì nẹ đăng tê thà phai là hóng xung bố tạo đào xa rạ thị trình châm dàng tràn khai lên tăng bì vitamin xa rạ thị ra xa rạ thị xa xay đừng đo nơi thảm bố thịt phỏ khẳng cọng chi ạ tháp rồi gió sốc phiếp trong bốn giang của tù bàn bì ca hậu phai là hồng tí mùi chùm nuôi bọc bón rùm lê hà xa ra thiết bì xem giang của tù bàn bì phai là hồng chui từ đó ca rùm lê hà đòi vì ai bầm bay protein đài miền xâm bón rừng móng tiêm ti ở miền xa cam phiếp kì mì bầm bay hà khẳng các cho rùm chùm này khăn cao rùm lý nữ xa là thịt protein miền xa rạng xâm khăn dạng khăn xâm rạp nè cho chất bò được hộp sạch nâng nè miền bánh hà parimán axit cổ vẹt tích chất đài các vị ní xa là thịt xa xay tù bàn phì phà là hóng chui xâm rùa đo đập nàng ca nè y phù viên khăn ca sốc vô xa là thịt chính chấm nâng một ca là bữa này ca bình chênh cho nửa ca xong nó chìa bà xe chìa ở sọt thò bà chết bóng bắt ác ca ra tôn lì mùa Pì bà chăng nâng ca rồi liệt dùng tổ tam ca sạc xa xài chiếu này chồng nây à ha nâng bồ lì côl nây xa là thiệt chẳng châm ba này đang thả xong nà mà nụ đài thơ tê xa là bòn đại hộp lại là hông được dạp về trợ lẹ mua để ban kê cầm nọt cứ bằng hai lần tập phòng này cả bởi chăng nâng phía bởi liệu khăn khá nâng sẽ cầm chiếc môn tu bần đá lộ bì kê ta tiền nóng nâng tiền cây đầy xa thiết bì xe môi chụp đuôn tu ban bì là hông ai bằng ca nâng bần thói ra này cả rồi liệu nâng đồng bòn sẽ là đại chứng nâng cổ bình prostate chế đào ទី3សុខភាពប្រព័ន្ធចរន្តឈាមឡង់ជាប្រភេទរុក្ខជាតិដែលជួយជំរុញឲ្យមានការផលិតកោសិកាឈាមហៅថា plaquette ដែលដើរតួនាទីសំខាន់ធ្វើឲ្យក្រពះឈាមក្រហមកកនៅពេលដែលរបួសរហែកចេញឈាមនៅពេលដែលឈាមមានសភាពរាវខ្លាំងពេកអត្ថប្រយោជន៍នេះបង្កនៅបញ្ហាជាច្រើនទាក់ទងនឹងការហូរឈាមអាចជាការហូរឈាមទាំងក្នុងនិងក្រៅនៃរាងកាយដូចជាការសិក្សាស្រាវជ្រាវមួយបានបង្ហាញឲ្យឃើញថាសំណាក់ដែលទទួលបានផ្លែល្ហុងមានបរិមាណនៃកោសិកាឈាមផ្លាកែតកើនឡើងគួរឲ្យកត់សម្គាល់ក្រោយរយៈពេល72ម៉ោងបើប្រៀបធៀបជាមួយនឹងក្រុមសំណាក់ដែលមិនបានហូបល្ហុងទី4ប្រឆាំងនឹងមហារីកសារធាតុពិសេសពីប្រភេទវីតាមីន C និង beta carotene ដែលសម្បូរទៅដោយផ្លែល្ហុងបានរកឃើញថាពួកវាមាននៅទូនីតិប្រឆាំងនឹងការលូតលាស់ព្រមទាំងព្យាបាលកោសិកាមហារីកមួយយ៉ាងវិញទៀតសារធាតុសរសៃបានជួយយ៉ាងសកម្មក្នុងការកម្ចាត់ចោលនៅសារធាតុពុលទាំងឡាយដែលបង្កឲ្យមានកោសិកាមហារីកឡើងកត្តាទាំងនេះឡាហើយធ្វើឲ្យល្ហុងស្ថិតនៅក្នុង
តារាងនៃប្រភេទអាហារចិញ្ចឹមដ៏សំខាន់យ៉ាងខ្លាំងប្រឆាំងនឹងកោសិកាមហារីកបាទនេះគឺជាបាក់ព័រមានដែលផ្លែល្ហុងពិតជាមានអត្ថប្រយោជន៍ខ្លាំងមែនទែនហើយវាជួយទប់ស្កាត់ក៏ដូចជាជំងឺមហារីកជំងឺបាទសុខភាពបារលៀកជាដើមក៏ដូចជាធ្វើឲ្យសារពាង្គកាយប្រព័ន្ធចរន្តឈាមរបស់យើងគឺដើរបានស្រួលហើយក៏ដូចជាការបញ្ចេញចោលគឺវាធ្វើឲ្យប្រព័ន្ធយើងរបស់យើងគឺកាន់តែល្អបើចឹងពុកម៉ែបងប្អូនក៏បាទមើលផ្លែល្ហុងក៏វាបាទមានអត្ថប្រយោជន៍ខ្លាំងមែនទែនបើចឹងផ្លែល្ហុងផ្លែមៀនគឺមានអត្ថប្រយោជន៍ខុសគ្នាតែវាជួយទៅដល់សារពាង្គកាយរបស់យើងគឺផ្លែល្ហុងបាទចឹងបើសិនជាបាទព័ត៌មានសុខភាពមួយនេះបាទពិតជាទទួលបានការគ្រប់គ្រងខ្លាំងបាទសូមចូលរួម like subscribe share ដើម្បីទទួលបានព័ត៌មានសុខភាពជាមួយនឹង Cambodia Daily 24ទាំងអស់គ្នាសូមអរគុណសូមជម្រាបលា